បាទគោរពជំរាបសួរដល់បងប្អូនបងប្អូនទាំងអស់ដែលកំពុងតែទស្សនានៅកម្មវិធីពន្លឺសុខភាពបាទហើយសូមបញ្ជាក់ថាកម្មវិធីពន្លឺសុខភាពមានការឧបត្ថម្ភដោយក្រុមហ៊ុន EBC ក្រុមហ៊ុន EBC ជាក្រុមហ៊ុនដែលមានបទពិសោធន៍នៅក្នុងការដោះស្រាយបញ្ហាសុខភាពជាង20ឆ្នាំជាក្រុមហ៊ុនដែលមានចំណេះដឹងគ្រប់គ្រាន់ជាក្រុមហ៊ុនដែលមានផលិតផលគ្រប់គ្រាន់បាទ3ចំណុចនេះសំខាន់ណាស់បងប្អូនបងប្អូនណាបទពិសោធន៍ចំណេះដឹងផលិតផលມັນងាយរកបានណាបាទ3ចំណុចងាយរកបានណាណាវាត្រូវតែមានទាំង3នៅក្នុងការដោះស្រាយឲ្យសុខភាពនឹងជោគជ័យហើយក្រុមហ៊ុន EBC យើងមានទាំង3មានទាំងបទពិសោធន៍មានទាំងចំណេះដឹងមានទាំងផលិតផលអញ្ចឹងបើសិនបងបងប្អូនត្រូវការដោះស្រាយបញ្ហាសុខភាពអាចតាក់ទងមកក្រុមហ៊ុន EBC តាមរយៈផ្ទះលេខ266ផ្លូវលេខ150ខាងក្រោយមន្ទីរពេទ្យព្រះកុសុមៈចម្ងាយ250ម៉ែត្រទូរស័ព្ទនោះគឺមាន3ប្រព័ន្ធ02 98 11 25 05 98 11 25 088លេខ8 98 11 25បាទអញ្ចឹងនេះគឺជាលេខទូរស័ព្ទរបស់ក្រុមហ៊ុន EBC ហើយសុទ្ធតែមាន Telegram ណាលេខទូរស័ព្ទហ្នឹងបាទហើយប្រសិនបើបងប្អូនបងប្អូនមានបំណងចង់ចេះចង់ដឹងណាអាចអញ្ជើញចូលមើលកម្មវិធីពន្លឺសុខភាពបាទតាមរយៈ YouTube ពីព្រោះក្រុមហ៊ុន EBC តែងតែផ្ដល់ចំណេះដឹងបាទចំណេះដឹងហ្នឹងគឺថាសំខាន់ណាស់បាទបងប្អូនបងប្អូនអាចនឹងយល់បានហើយកាលណាអត់មានចំណេះដឹងគឺពិបាករកក៏ខុសរកក៏ខុយមិនដឹងទៅរកប្រភពណាពិចារណាក៏មិនត្រូវបាទដឹងអ្នកណាជាអ្នកដោះស្រាយពិតប្រកបណាទៅលើសុខភាពនឹងដែលចឹងចេះតែខុសខុយរហូតដល់ខាតតែទឹកប្រាក់នឹងឯងបើសិនបងបងប្អូនមានបំណងចង់ចេះចង់ដឹងសូមអញ្ជើញចូលមក YouTube YouTube វាយពាក្យថា EBC ពន្លឺសុខភាពបាទ EBC ដកអក្សរអង់គ្លេសហើយដកឃ្លាបន្តិចទៅអក្សរខ្មែរពន្លឺសុខភាពណាបាទហើយតំណាក់តំណងបាទសិនបងបងប្អូនចង់មើលក្នុង YouTube ហើយហើយចង់ចេះចង់ដឹងឬក៏ថាចង់ទំនាក់ទំនងដោះស្រាយតាក់ទងតាម Facebook ណាគឺឈ្មោះប៉ាងញឿនអក្សរខ្មែរហើយនឹង page នេះគឺ EBC ពលិសុខភាពឈ្មោះដូច YouTube ដែរ page មួយទៀតឈ្មោះប៉ាងលីហើយ page មួយទៀតប៉ាងលី EBC បាទអញ្ចឹងយើងមាន3 page ណាហើយទូរស័ព្ទនឹង3ប្រព័ន្ធណាអញ្ចឹងបងប្អូនអាចទំនាក់ទំនងមកតាមទូរស័ព្ទក៏បានតាមเพจក៏បានតាម Facebook ក៏បានបាទហើយ YouTube នឹងមានតែមួយទេគឺ EBC ពន្លឺសុខភាពណាបាទថ្ងៃនេះគឺខ្ញុំបាទសូមបន្តចូលភាគទី4បាទតកតងទៅនឹងផលិតផលពិសេសរបស់ក្រុមហ៊ុន EBC គឺ Spirulina Maca បាទសូមបញ្ជាក់ជូនសារជាថ្មីថា Spirulina Maca ជាផលិតផលមកពីប្រទេសជប៉ុនជាផលិតផលលើផលិតផលធម្មតាធម្មតា Spirulina ធម្មតាបាទដោយសារអីបានផលិតផលលើ Spirulina ធម្មតាដោយសារវាមាន Spirulina កម្រិតលេខ1របស់ជប៉ុនហើយមកបូកបញ្ចូលបាទជាមួយនៅមើម៉ាការបស់ប្រទេសប៉េរូបាទអញ្ចឹងវាមានសារជាតិរុក្ខជាតិ2ណាសារជាតិបំប៉នពីរុក្ខជាតិ2សំខាន់សំខាន់អាស្ពីរូលីណានេះវាសំខាន់ហើយចំណែកអាម៉ាកាហ្នឹងក៏វាកាន់តែសំខាន់ទៀតឃើញទេជួយសុខភាពហ្នឹងគឺថាទ្វេដងណាអញ្ចឹងបងបងប្អូនប្អូនដែលសម្រេចចិត្តជ្រើសរើសក្នុងការប្រើប្រាស់ផលិតផល
សូមអញ្ជើញប្រើប្រាស់ Spirulina Maca ណាហើយ Spirulina Maca និយាយដោយខ្លីថាវាត្រូវគ្រប់មុខច្រើនណាស់បាទមុខងាររបស់វាខ្ញុំបានពន្យល់ច្រើនហើយនៅក្នុងភាគទី1ទី2ទី3ហ្នឹងឥឡូវចូលភាគទី4ណាកុំឲ្យខាតពេលខ្ញុំបាទសូមបន្តចំណុចបន្តទៀតសូមបាទចូលទៅបន្តតែម្ដងថ្ងៃមុននោះបានបកស្រាយទៅដល់បាទទៅដល់ចំណុចខ្លះខ្លះដូចជាសារជាតិ Zentophil អីនេះគឺបានពន្យល់ឲ្យបាទនេះបាទបាទចូលមកដល់លទ្ធផលស្រាវជ្រាវពិសោធន៍ផ្នែកខាងពេទ្យនឹងបានពន្យល់ហើយណាបាទឥឡូវចូលទៅដល់ចំណុចពិសេសទី2ដដែលបាទនិយាយពី Spirulina ហ្នឹងអត់តន់ចប់ពី Spirulina ទេណាលើកចំណុចពិសេសពិសេសនេះយកមកជម្រាបជូនបងបងប្អូនឲ្យបានជ្រាបបាទហើយចំណុចពិសេសទី2ហ្នឹងវាជួយថែទាំសុខភាពផងហើយវាជួយឲ្យជាសះស្បើយផងនេះវាល្អអញ្ចឹងណាបាទនៅក្នុង Spirulina Maca ជាពិសេសនៅក្នុង Spirulina កម្រិតលេខ1របស់ជប៉ុនហ្នឹងដែលមកផ្សំជាមួយមើលម៉ាកាណាវាមានសារជាតិបំពន់មួយទៀតគេហៅថា Chlorophyll បាទហើយ Chlorophyll នេះមានកម្រិតខ្ពស់ខ្លាំងបាទកម្រិតខ្ពស់រហូតទៅដល់30ដងខ្ពស់ជាងពពក Wheatgrass Wheatgrass នេះជារុក្ខជាតិស្រដៀងទៅនឹងស្លឹកគូឆាយបាទហើយអាហ្នឹងគឺសម្បូរ Chlorophyllបាទសម្បូរ chlorophyll គេយកវាមកធ្វើជាទឹកកិនវាដើម្បីផឹកឲ្យបាន chlorophyll ណាប៉ុន្តែនៅក្នុង spirulina ហ្នឹងមាន chlorophyll លើសពីអាវិតក្រាស់ហ្នឹងដល់ទៅ30ដងឯណោះមិនធម្មតាទេបាទលើសច្រើនណាអញ្ចឹងហើយបានថាបងបងប្អូនចង់បាន chlorophyll ហ្នឹងគឺថាមាននៅក្នុង spirulina ហ្នឹងស្រាប់បាទនឹងចង់ពន្យល់ជូនឲ្យបានជ្រាបអញ្ចឹងណាបាទហើយមុខងារ chlorophyll សួរថាតើវាធ្វើអីបាទដូចនៅក្នុងការពន្យល់អ៊ីចឹងបងបងប្អូនអាចមើលឃើញណាមុខងារ chlorophyll គឺត្រូវបានទទួលស្គាល់ថាជាឈាមបៃតង chlorophyll គេហៅថាឈាមបៃតងព្រោះវាមានពណ៌បៃតងនោះបាទជួយក្នុងការផលិត hemoglobin ណែបាទ hemoglobin នឹងជាផ្នែកមួយនៃគ្រាប់ឈាមក្រហមបាទ hemoglobin ណែណាបាទអញ្ចឹងវាជួយផលិត hemoglobin ហ្នឹងណែដល់ជួយផលិតមេហេម៉ូឃ្លូប៊ីនបានន័យថាជួយឲ្យក្រពះឈាមក្រហមហ្នឹងកាន់តែមានសុខភាពល្អដែលវាមានសុខភាពល្អវាមានអាយុកាលវាគ្រប់ចំនួនអាយុកាលអញ្ចឹងទៅវាមិនបាត់បង់វានិយាយដល់ខ្លីបាទនិយាយភាសាសាមញ្ញថាវាជួយបង្កើតឈាមបាទជួយឲ្យឈាមហ្នឹងគឺថាមិនគ្រប់គ្រាន់បាទអញ្ចឹងសម្រាប់ជំងឺអីសម្រាប់អ្នកស្លេកស្លាំងណាអ្នកខ្សោយក្រពះឈាមក្រហមអានឹងត្រូវហើយ chlorophyll អត់ខុសទេបាទជួយ hemoglobin ព្រោះនៅក្នុងក្របឈាមក្រហមយើងវាមាន hemoglobin ហើយអាក្របឈាមក្រហមមុខងារសំខាន់គឺ hemoglobin ហ្នឹងបងដែលជួយឲ្យឈាមហ្នឹងវាមានលក្ខណៈក្រហមណាបាទហើយបើសិនជា hemoglobin ហ្នឹងខ្សោយនៅឈាមហ្នឹងក៏អត់ក្រហមដែរហើយក៏អត់ផលិតឈាមគ្រប់គ្រាន់ដែរអញ្ចឹងវាទៅជាជំងឺខ្វះឈាមអីជាដើមឡាក់អញ្ចឹងទៅណាបាទអញ្ចឹងនឹងមុខងារសំខាន់ទី1ជួយត្រូវបានទទួលស្គាល់ថាជាឈាមបៃតងជួយក្នុងការផលិត hemoglobin ចំណុចទី2ជួយបន្សុទ្ធឈាមនិងសម្អាតជាតិពុលក្នុងឈាមនិងប្រឆាំងរលាកឃើញទេបាទប្រឆាំងរលាកអញ្ចឹងដែលមានជំងឺរលាកអីហ្នឹង chlorophyll ហ្នឹងវាត្រូវហើយ
ណាបងបងប្អូនអាចទទួលស្គាល់គេអាចយកទៅបិទលើតំបៅណាដាក់លើរបួសណាហើយវាជួយឲ្យឆាប់ជាណាកាលណាយើងបិទលើតំបៅលើអីហ្នឹងបាទហើយជួយបន្សុទ្ធឈាមបាទនេះថាធ្វើឲ្យឈាមហ្នឹងស្អាតហើយឈាមហ្នឹងវាអស់ជាតិពុលអញ្ចឹងហើយបានក្លរ៉ូហ្វីលគេហៅថាមានតួនាទីក្នុងការសម្អាតជាតិពុលក្នុងឈាមណានេះវាអញ្ចឹងណាបាទនឹងឲ្យកម្មការសិក្សាស្រាវជ្រាវបងបងប្អូនបងប្អូនអាចមើលក្នុងនេះផ្នែកខាងតារាងនេះដែលគេពន្យល់ជូនអំពីថាហេតុអីបានក្លរ៉ូហ្វីលវាជួយទៅដល់បង្កើតក្រហមឈាមក្រហមបាទដោយសារអញ្ចេះដោយសារតែនៅការស្ថានស្រាវជ្រាវរបស់អ្នកវិទ្យាសាស្ត្រដោយសារតែសំណង់ក្លរ៉ូហ្វីលហ្នឹងវាដូរទៅនឹងសំណង់ក្លរ៉ូហ្វីលសំណង់ម៉ូលេគុលរបស់ហេម៉ូឃ្លោប៊ីនអញ្ចឹងបាទនេះថាហេម៉ូឃ្លោប៊ីនមានហេម៉ូឃ្លោប៊ីនអធិស្ឋានហេម៉ូឃ្លោប៊ីនមានសំណង់ម៉ូលេគុលរបស់វាយ៉ាងណាអាក្លរ៉ូហ្វីលនឹងមានសំណង់ម៉ូលេគុលរបស់វាដូចគ្នាអញ្ចឹងណាក្នុងហេតុហ្នឹងហើយដែលអ្នកវិទ្យាសាស្ត្របានស្រាវជ្រាវរកឃើញថាក្លរ៉ូហ្វីលនេះវាពិតជាជួយក្នុងការបង្កើតក្រហមឈាមក្រហមណានេះដូចដែលបានបង្ហាញក្នុងរូបភាពនេះហើយសំណង់ម៉ូលេគុលរបស់ក្លរ៉ូហ្វីលគឺដូចទៅនឹងហេម៉ូឃ្លោប៊ីននៅក្នុងក្រហមឈាមក្រហមហើយដូច្នេះហើយវាជួយជំរុញបង្កើតឈាមក្រហមឃើញទេបាទអញ្ចឹងបើនិយាយឲ្យចំថាសម្រាប់អ្នកស្លេកស្លាំងហ្នឹងអត់ខុសទេអ្នកខ្សោយក្រហមឈាមក្រហមដែលស្លេកហ្នឹងអត់ខុសទេឃើញទេបាទអញ្ចឹងនេះគឺជាដំណឹងចំណេះដឹងជូនបងបងប្អូនដែលបានទស្សនាសម្រាប់បងប្អូនដែលមានសាច់ញាតិសន្តានដែលគាត់ខ្សោយគ្រាប់ឈាមក្រហមស្លេកស្លាំងដោយខ្វះសារជាតិបំប៉នដូចជាក្លរ៉ូហ្វីលដូចជាជាតិដែកអីហ្នឹងគឺថាអត់បារម្ភទេផឹកតែផលិតផលហ្នឹងគឺថាគ្រប់គ្រាន់ហើយអត់បញ្ហាទេបាទនេះជាចំណុចមួយដែលគួរចាប់អារម្មណ៍ណាស់បងប្អូនណាបាទមួយទៀតចំណុចពិសេសមួយទៀតចំណុចពិសេសទី2ដែរជួយថែទាំនឹងជាសះស្បើយនៅក្នុង spirulina maca ហ្នឹងវាមានវីតាមីន B12 បាទហើយវីតាមីន B12 ហ្នឹងលើសពីថ្លើមគោ2ថ្លើមកន្លះបាទន័យថាយើងញ៉ាំថ្លើមគោ2ថ្លើមកន្លះបានស្មើដែលមានវីតាមីន B12 ហ្នឹងស្មើទៅនឹង spirulina 30គ្រាប់ជាទូទៅគេប្រៀបធៀបច្រើនចំនួន30គ្រាប់ណាបងបងប្អូនហេតុអីបានអញ្ចឹងពីព្រោះគោលការណ៍ដែលត្រូវឲ្យមនុស្សប្រើប្រាស់ក្នុងមួយថ្ងៃហ្នឹងគឺថា30គ្រាប់អាហ្នឹងបើនិយាយពីគោលការណ៍ឲ្យគ្រប់ចំនួនតែហ្មងបាទអញ្ចឹងហើយបាននៅក្នុងការប្រៀបធៀបគេច្រើនយក30គ្រាប់នៃ spirulina maca ហ្នឹងអញ្ចឹងក្នុងនោះគឺមានវីតាមីន B12 ហ្នឹងលើសពីថ្លើមគោ2ថ្លើមកន្លះបាទយើងហូបថ្លើមគោ2ថ្លើមកន្លះអានឹងបានវីតាមីន B12 ណេះស្មើនឹង30គ្រាប់នៃ spirulina maca ប៉ុន្តែវាមានការខុសគ្នាត្រង់ថាមួយវាជាសាច់មួយវាជារុក្ខជាតិរុក្ខជាតិវាល្អជាងសាច់បើនិយាយទៅសាច់វាបង្កើតអាស៊ីតកាលណាយើងហូបសាច់វាឆ្ងាញ់ហើយមាត់យើងប៉ុន្តែកុំភ្លេចថាវាបង្កើតអាស៊ីតណាយើងហូបថ្លើមគោច្រើនវាបង្កើតអាស៊ីតវាជួយយើងប៉ុន្តែវាបង្កើតអាស៊ីតដែរឃើញទេបាទនេះចង់ពន្យល់ជូនអញ្ចឹងណាចំណែក spirulina maca វាជារុក្ខជាតិដូច្នេះវាអត់មានបង្កើតអាស៊ីតទេ
មានជួយកាត់បន្ថយអាស៊ីតទៅវិញនេះវាចែកឃើញទេវាពិចារណាគ្នាអញ្ចឹងអានឹងចង់បញ្យលជូនអញ្ចឹងណាតែយើងនិយាយពីរឿងមានវីតាមីនផ្ទុកទៅដោយវីតាមីន B12 ណាយើងចង់និយាយអញ្ចឹងណាអឺជាទូទៅបងបងប្អូនប្អូនធ្លាប់ដឹងពីគេហៅថាវិជាពេទ្យបុរាណបាទន័យថាបាទន័យថាវិជាពេទ្យបុរាណហ្នឹងកាលណាមនុស្សមានភាពស្លេកស្លាំងមានដូចថាខ្សោយគ្រាប់ឈាមក្រហមអីចឹងណាបាទគេច្រើនយកថ្លើមគោនឹងឆាជាមួយនឹងស្លឹកខ្ទឹមស្លឹកកូឆាយដើម្បីឲ្យអ្នកកើតជំងឺខ្សោយគ្រាប់ឈាមក្រហមស្លេកហុកទទួលទៀនកាលណាគាត់ទទួលទៀនទៅវាមានគ្រាប់ឈាមក្រហមឡើងវិញចឹងណាបាត់ស្លេកបាត់ស្លាំងចំណុចនេះគឺដោយសារតែថ្លើមគោនឹងផ្ទុកទៅដោយវីតាមីន B12 ហើយពួកស្លឹកខ្ទឹមស្លឹកកូឆាយនឹងផ្ទុកទៅដោយក្លរ៉ូហ្វីលបាទឥឡូវនេះបងបងប្អូនបងប្អូនមិនចាំបាច់ទទួលទានថ្លើមគោអីទេមានតែស្ពីរូលីណាម៉ាកាហ្នឹងមានមកកំភ្លេអស់ហើយអាក្លរ៉ូហ្វីលក៏ក្នុងហ្នឹងចំណែកអាវីតាមីន B12 ក៏ក្នុងហ្នឹងណាអញ្ចឹងយើងទទួលទានធម្មតាទៅយើងអត់ខ្សោយគ្រាប់ឈាមក្រហមទេបាទឥឡូវយើងក៏លេខមើលមុខងាររបស់វីតាមីន B12បាទមុខងាររបស់វាគឺការពារជំងឺខ្សោយគ្រាប់ឈាមក្រហមឃើញទេជំរុញបង្កើនសុខភាពថ្លើមរក្សាសម្យោគកោសិការក្សាសម្យោគកោសិកាមានន័យថាធ្វើឲ្យកោសិកាហ្នឹងវាតុល្យភាពបាទន័យថាមិនឲ្យលូតលាស់ខុសប្រក្រតីទេឲ្យវាសុខភាពល្អចឹងណាមិនឲ្យវាដើរខុសប្រក្រតីទេន័យអញ្ចឹងផ្ដល់សារជាតិបំប៉នទៅកាន់គួរក្បាលនិងបង្កើនធម្មពលគួរក្បាលឃើញទេវីតាមីន B12 ហ្នឹងគឺអញ្ចឹងបងបងប្អូនមុខងាររបស់វាហ្នឹងមុខងារសង្ខេបខ្លីៗហ្នឹងមាន4មុខងារបាទន័យថាជាការពារជំងឺខ្សោយគ្រាប់ឈាមក្រហមហ្នឹងផងជំរុញបង្កើនសុខភាពថ្លើមផងដូចនៅក្នុងទ្រឹស្ដីចិនណាទ្រឹស្ដីចិនគេមានទ្រឹស្ដីថាបើយើងចង់បានខ្លាំងតណាយើងទទួលទានគ្រឿងក្នុងនៃសត្វទៅនោះឧទាហរណ៍ថាលើចង់បានសុខភាពថ្លើមយើងទទួលទានថ្លើមរបស់សត្វយ៉ាងទៅចង់បានពង្រឹងសមត្ថភាពផ្លូវភេទគេទទួលទានលឹងរបស់សត្វយ៉ាងទៅនេះអញ្ចឹងណាណែជាគេហៅថាទំនៀមទម្លាប់របស់ចិនបាទអានឹងចិនអញ្ចឹងហ្នឹងក៏ប្រហែលជាមិនខុសរបស់គេដែរទេព្រោះយើងឃើញហ្នឹងណាថ្លើមគោនឹងជួយសុខភាពថ្លើមហ្នឹងគេបាទជួយសុខភាពថ្លើមមនុស្សយើងហ្នឹងអញ្ចឹងវាមិនខុសរបស់គេទេទ្រឹស្ដីអស់ហ្នឹងណាបាទនេះចង់លើកឡើងតាក់ទងចំណុចខ្លះខ្លះអញ្ចឹងបងបងប្អូនឃើញទេណាឃើញមុខងារសំខាន់ៗរបស់ថ្លើមគោហ្នឹងបានតែជួយការពារជំងឺខ្សោយគ្រាប់ឈាមក្រហមជំរុញបង្កើនសុខភាពថ្លើមរក្សាសម្យោគកោសិកាផ្ដល់សារជាតិបំប៉នទៅកាន់គូក្បាលនិងបង្កើនសុខភាពគូក្បាលតាមពលគូក្បាលអ្នកតមសាច់ជាទូទៅមិនទទួលបានវីតាមីន B12 គ្រប់គ្រាន់នោះទេពីព្រោះវីតាមីន B12 មានច្រើនតែនៅក្នុងថ្លើមសត្វខុសពីស្ពីរូលីណាឃើញទេបាននេះថាមានអ្នកខ្លះគាត់អត់ហូបសាច់ទេគាត់តមសាច់ណាតាមដោយមូលហេតុផ្សេងផ្សេងអញ្ចឹងណាបាទនឹងអ្នកខ្លះក៏គាត់ដោយសារតែគាត់បួសណាហូបបួសហើយយ៉ាងថាហូបបួសហ្នឹងហើយដល់អញ្ចឹងទៅគាត់អត់ទទួលទានសាច់
គាត់ជាពិសេសថ្លើមគោនឹងដំងណាថ្លើមគោថ្លើមសាក់ផ្សេងផ្សេងហ្នឹងដែលអញ្ចឹងគាត់អត់មានវីតាមីន B12 ដល់ពេលគាត់អត់មានវីតាមីន B12 អ្នកតមនឹងច្រើនតែខ្សោយគ្រាប់ឈាមក្រហមបាទច្រើនតែស្លេកស្លាំងអ្នកតមហ្នឹងណាបាទនឹងចង់ពន្យល់ជូនព្រោះគាត់តមសាច់នោះបាទដល់អញ្ចឹងវាមានសារជាតិវីតាមីន B12 ពីណាមកណាចឹងហើយបានបងបងប្អូនគួរយល់ទៅនឹងដែរណាអ្នកតមសាច់ជាទូទៅមិនទទួលបាននូវវីតាមីន B12 គ្រប់គ្រាន់ទេពីព្រោះវីតាមីន B12 មានច្រើនតែនៅក្នុងថ្លើមសត្វខុសពី spirulina spirulina ជាប្រភពវីតាមីន B12 ដ៏ច្រើនបំផុតក្នុងពិភពលោកបាទ spirulina នេះសម្បូរទៅដោយវីតាមីន B12 ឃើញទេហើយវាមិនមែនជាសាច់ដូច្នេះបងបងប្អូនប្អូនដែលជាអ្នកតមសាច់ហ្នឹងអ្នកហូបបួសហ្នឹងគួរតែទទួលទាន spirulina មកកាហ្នឹងឲ្យបានច្រើនបំផុតដើម្បីកុំឲ្យយើងខ្វះវីតាមីន B12 បើមិនអញ្ចឹងទេយើងទៅជាមានជំងឺខ្សោយគ្រាប់ឈាមក្រហមហើយហ៎បងបងប្អូនប្អូនអាចសិក្សាកន្លែងហ្នឹងឲ្យច្បាស់ទៅណាបើយើងមិនចង់ឈឺណាព្រោះអាខ្សោយគ្រាប់ឈាមក្រហមហ្នឹងឈឺអាឈឺញ័រស្លេកស្រាំងលហិតលហៃណាខ្សោយបេះដូងអីទៀតឥឡូវហើយណាតើកាលណាខ្វះវីតាមីន B12 ច្រើនពេកបាទទៅជាធីងធំវិលអីហ្នឹងដើរលេងចង់រួចឥឡូវហើយណាបាទអញ្ចឹងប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 ្អូនអញ្ជើញប្រើប្រាស់ spirulina maca ហ្នឹងអត់ខុសទេបាទព្រោះវាសម្បូរទៅដោយវីតាមីន B12 ហើយវាមិនមែនជាជាតិសាច់វាជារុក្ខជាតិទៀតណាបាទអញ្ចឹងនេះជាចំណុចពិសេសមួយទៀតដែលចង់ចែករំលែកជូនបងបងប្អូនឲ្យបានជ្រាបការទទួលទាន spirulina អាចការពារជំងឺខ្សោយក្រពះឈាមក្រហមឃើញទេការទទួលទាន spirulina អាចបង្កើនបណ្ដុំ hemoglobin នៅក្នុងឈាមការពារជំងឺខ្សោយឈាមក្រហមនិងកែលម្អដល់ស្ថានភាពស្បែកឃើញទេមានន័យថាវាជួយ hemoglobin ហ្នឹងហើយតើកាលណា hemoglobin ហ្នឹងវាមានសុខភាពល្អវាធ្វើឲ្យអាក្រពះឈាមក្រហមហ្នឹងល្អហើយព្រោះនៅក្នុងក្រពះឈាមក្រហម75% គឺ hemoglobin ហ្នឹងឯងហើយ hemoglobin ហ្នឹងឯងដែលជួយឲ្យឈាមមានពណ៌ក្រហមហ្នឹងបើអត់មាន hemoglobin ឈាមវាមិនទៅក្រហមកើតឃើញទេអញ្ចឹងហើយបានការប្រើប្រាស់ spirulina ហ្នឹងទទួលទានហ្នឹងវាជួយឲ្យ hemoglobin ហ្នឹងកាន់តែមានចំនួនច្រើនបាទហើយវាជួយឲ្យស្បែកយើងស្អាតទៀតស្អាតនឹងស្អាតរបៀបម៉េចស្អាតឈាមក្រហមហ្នឹងបាទស្បែកហ្នឹងមើលទៅសក្រហមហ្នឹងមិនមែនស្លេកទេណាមិនមែនស្លេកទេឃើញអាហ្នឹងអញ្ចឹងវាជួយទៅសម្ផស្សរបស់មនុស្សចំណាំមើលទៅសាច់ឈាមគេសតែសគេក្រហមអាមួយសដែរបាទសស្លេកហ្នឹងបាទហើយអាសស្លេកយកមានទៅល្អអីបាទដោយយើងនិយាយលេងសើចថាកូនគេហ្នឹងសដែរបើនិយាយស្លេកតិចគេណាបាទអាយ៉ាយ៉ាងស្លេកតិចមិនសូវល្អហ្មងណាបាទតែបើអេសាច់គេឡើងលុងឡន់ឡើងហមណាអញ្ចឹងណាបាទសគេក៏ហមអញ្ចឹងបងបងប្អូនអាចយល់បានជួយកែលម្អសម្ផស្សស្បែកហ្នឹងគឺអញ្ចឹងឯងបាទការទទួលទាន spirulina អាចជួយកាត់ជួយបង្កើនធម្មពលគូក្បាលឃើញណារបកកំហើញថ្មីសម្រាប់អ្នកហូបបួសចឹងបងបងប្អូនអាចមើលនេះជួយគូក្បាលណែសម្រាប់បងបងប្អូនប្អូនដែលមានបំណងចង់ធ្វើឲ្យគូក្បាលនោះឆ្លាស់ល្អខ្លួនឯងក៏ដោយកូនកូនក៏ដោយ
ឲ្យប្រើប្រាស់ស្ពាយរូលីណាម៉ាកាហ្នឹងគឺអត់ខុសទេប្រើប្រាស់ឲ្យកាន់តែច្រើនកាន់តែល្អបើអត់ខុសទេណាសម្រាប់បងបងប្អូនបងប្អូនដែលមានបំណងចង់ថាឯងឥឡូវចង់ជួយគូក្បាលហ្នឹងឲ្យវាស្លាស់ល្អជួយគូក្បាលហ្នឹងឲ្យវាការចងចាំហ្នឹងក៏ល្អណាអាហ្នឹងគឺបងបងប្អូនបងប្អូនអាចនឹងយល់បានហើយណាតាមធម្មពលគូក្បាលបកែឥឡូវយើងមើលរបបកំហើញថ្មីសម្រាប់អ្នកហូបបួសនេះអ្នកហូបបួសមានការពិបាកក្នុងការទទួលទានសារជាតិបំប៉នក្នុងក្រុមការទទួលបានសារជាតិបំប៉នតុល្យភាពណាស់ណាសារជាតិបំប៉នតុល្យភាពនេះចង់និយាយថាម៉េចចង់និយាយថាវាគ្រប់គ្រាន់ព្រោះក៏ហូបបួសទៅវាមានសារជាតិបំប៉នឯណាគ្រប់គ្រាន់វាមានតែវីតាមីនខ្វះរ៉ែវាមានរ៉ែខ្វះប្រូតេអ៊ីនឃើញទេហើយចំណែកអាមៀនហ្នឹងក៏មានគ្រប់ផងអញ្ចឹងហើយបានថាគ្រូថ្នាក់នៃអ្នកតមស្តមអ្នកហូបបួសអ្នកតមគេហៅថាបចុះទម្ងន់ហ្នឹងណាអត់ហូបអីណាទីហោអញ្ចឹងណាអាហ្នឹងគឺគ្រូថ្នាក់ដែរហ្នឹងមិនមិនគ្រូថ្នាក់ទេព្រោះគាត់ខ្វះសារជាតិបំប៉នតែគាត់ខ្វះសារជាតិបំប៉នវាក៏ខ្សោយគ្រាប់ឈាមក៏ហមហើយវាទៅស្លេកស្លាំងហើយណែអញ្ចឹងហើយបងបងប្អូនដែលតមណាគួរពិចារណាជ្រើសរើសឥឡូវយើងតមចោះបើយើងតមចោះចង់បានរាងស្អាតណែរាងស្វែលប៉ុន្តែកុំភ្លេចបន្ថែមជាមួយនឹងស្ពីរូលីណាម៉ាកាហ្នឹងព្រោះស្ពីរូលីណាម៉ាកានេះវាមិនមែនឲ្យធាត់ទេវាឲ្យគ្រប់គ្រាន់នៅសារជាតិចិញ្ចឹមកុំឲ្យយើងតមយើងខ្វះសារជាតិបំប៉នណាដល់អញ្ចឹងនាំឲ្យរាងកាយហ្នឹងវាធ្វើការមិនបានណែវាទៅជាកើតជំងឺទៅវិញទេណែអញ្ចឹងស្ដាប់ទៅបងបងប្អូនយល់អ្នកហូបបួសមានការលំបាកនៅក្នុងការទទួលទានសារជាតិបំប៉នទទួលបានសារជាតិបំប៉នតុល្យភាពណាស់ស្ពីរូលីណាជារបកកំហើញថ្មីពិតប្រាកដសម្រាប់ពួកគេផ្ដល់នៅប្រភពសារជាតិបំប៉នលឿនគ្មានជាតិសាច់និងធម្មជាតិសុទ្ធឃើញទេបាទហ្នឹងសម្រាប់អ្នកហូបបួសក៏ដោយអ្នកតមក៏ដោយអ្នកចង់ថែរាងមិនហូបអាហារហ្នឹងត្រូវហើយអត់កុសទេបាទចំណុចពិសេសទី2ទៀតដដែលហ្នឹងជួយថែទាំសុខភាពនិងជួយឲ្យជាសះស្បើយបាទឥឡូវចូលទៅដល់ចំណុចមួយទៀតណាគឺស្ពីរូលីណាម៉ាកាហ្នឹងមានជាតិដែក56ដងលើសពីស្ពៃខៀវពីស្ពៃខៀវឬក៏ហៅ spinach spinach នេះសម្បូរទៅដោយspinach ហ្នឹងគឺសម្បូរទៅដោយជាតិដែកណាបាទអញ្ចឹងហើយឥឡូវបងបងប្អូនប្អូនមើលទៅអ្នកដែលដែលត្រូវការជាតិដែកណាបាទត្រូវការជាតិដែកជាតិដែកហ្នឹងគឺខ្លាំងណាហើយវាជាអាហារទៀតណា56ដងលើសពីស្ពៃស្លឹកស្ពៃខៀវហ្នឹងឃើញទេអញ្ចឹងហើយស្ពីរូលីណាម៉ាកានេះគឺគ្រប់ហើយអត់មានបងបងប្អូនប្អូនអត់មានអីត្រូវព្រួយត្រូវបារម្ភថាខ្វះនេះខ្វះនោះអីទេបាទវាសំខាន់វាជាអាហារហើយវាសម្បូរទៅដោយសារជាតិឥឡូវអ្នកប្រាជ្ញអ្នកប្រាជ្ញគាត់ធ្វើការប្រៀបធៀបណាឲ្យឃើញជាក់ស្ដែងអញ្ចឹងណាជាក់ស្ដែងយ៉ាងម៉េចជាក់ស្ដែងថាណែមានជាតិដែកនឹងច្រើនយកទៅមែនតើឃើញទេហើយមុខងារជាតិដែកនឹងវាធ្វើអីឥឡូវយើងមើលមុខងារជាតិដែកមុខងារជាតិដែកនឹងគឺថាទី1រួមជាមួយប្រូតេអ៊ីនដើម្បីបង្កើនក្រពះឈាមក្រហមឃើញទៀតអញ្ចឹងសម្រាប់អ្នកខ្វះជាតិដែកអ្នកដែលគាត់ខ្សោយគាត់ឈាមក្រហមចេះត្រូវទៀតឃើញទេ
បាទហើយរួមជាមួយប្រូតេអ៊ីនដើម្បីបង្កើតគ្រាប់ឈាមក្រហមអញ្ចឹងអាជាតិដែកហ្នឹងវាកំបាញ់ចូលគ្នានៅជាមួយប្រូតេអ៊ីនជួយបង្កើតគ្រាប់ឈាមក្រហមអូទី2ជួយដឹកជញ្ជូនអុកស៊ីហ្សែនរវាងឈាមនិងកោសិកាជាតិដែកហ្នឹងគឺចឹងបាទជួយដឹកជញ្ជូនអុកស៊ីហ្សែនរវាងឈាមនិងកោសិកាណែអញ្ចឹងអុកស៊ីហ្សែនធម្មតាយើងមិនស្រូបចូលអុកស៊ីហ្សែនណែស្រូបចូលអុកស៊ីហ្សែនណែហើយនាំអុកស៊ីហ្សែនទៅកាន់កោសិកាណែប៉ុន្តែបើសិនជាតិដែកទាំងអត់គ្រប់ក៏អុកស៊ីហ្សែនធ្វើការមិនល្អដែរហើយតែកាលណាអុកស៊ីហ្សែនធ្វើការមិនល្អវានាំឲ្យឈាមហ្នឹងក៏មិនគ្រប់ដែរណែវាតាក់ទងរឿងអញ្ចឹងណាបងប្អូនតាក់ទងរឿងស្មុគស្មាញច្រើននៅក្នុងរាងកាយហ្នឹងអញ្ចឹងហើយបានថាបងប្អូនដែលខ្សោយគ្រាប់ឈាមក្រហមស្លេកស្លាំងមានជំងឺគ្រប់បែបយ៉ាងហ្នឹងគឺថាប្រើប្រាស់ស្ពីរូលីណាម៉ាកានោះអត់ខុសទេបាទការពារជំងឺខ្សោយគ្រាប់ឈាមក្រហមហ្នឹងជាតិដែកអញ្ចឹងជាតិដែកគឺសំខាន់ណាស់ទេណាសពសពថ្ងៃយើងមានជាតិដែកដែរជាលក្ខណៈឱសថជាលក្ខណៈវីតាមីនពាក់កណ្ដាលឱសថពាក់កណ្ដាលអាហារប៉ុន្តែអាកម្លាំងជាតិដែកហ្នឹងវាមិនដូចជាកម្លាំងជាតិដែកបែបលក្ខណៈអាហារទេអាហារវាលឿនព្រោះកោសិកាយើងវាស្រូបយកលឿនឃើញទេអញ្ចឹងហើយបងប្អូនដែលខ្វះជាតិដែកត្រូវការជាតិដែកជាពិសេសអ្នកមានផ្ទៃពោះអីហ្នឹងត្រូវការប្រើប្រាស់ជាតិដែកឲ្យបានច្រើនបំផុតអញ្ចឹងស្ពីរូលីណាម៉ាកាហ្នឹងគឺថាមេជាតិដែកហ្នឹងទៅរកជាតិដែកឯណាលឿននឹងទៀតបាទវាមេជាតិដែកហើយអញ្ចឹងបងប្អូនប្រើទៅគេថាមិនងាយនឹងស្លេកស្លាំងមិនងាយនឹងខ្សោយគ្រាប់ឈាមក្រហមទេជាពិសេសកូនចៅអីមានផ្ទៃពោះហ្នឹងគឺថាឲ្យប្រើប្រាស់ណាឲ្យប្រើប្រាស់អតិថិជនយើងប្រើច្រើនណាអ្នកមានផ្ទៃពោះបាទប្រើច្រើនណាហើយសុខភាពទារកនឹងគឺល្អតែហ្មងមិនមានជំងឺទេកើតមកបាទដឹងកន្លងមកហ្នឹងណាបាទឥឡូវយើងមើលតទៀតស្ពីរូលីណាមានកម្រិតជាតិដែកខ្ពស់បែបជាអាហារធម្មជាតិដែលធ្វើឲ្យវាคล้ายជាអាហារល្អបំផុតសម្រាប់អ្នកខ្វះជាតិដែកខ្វះអ្នកខ្វះឈាមនិងអ្នកមានផ្ទៃពោះបាទឃើញទេស្ដាប់ឲ្យតន់ទៅថាស្ពីរូលីណាមានកម្រិតជាតិដែកខ្ពស់បែបអាហារធម្មជាតិបាទដែលធ្វើឲ្យវាคล้ายជាអាហារល្អបំផុតសម្រាប់អ្នកខ្វះជាតិដែកអ្នកខ្វះឈាមនិងអ្នកមានទីពោះបាទអញ្ចឹងអ្នកដែលត្រូវការជាតិដែកខ្ពស់អីគឺស្ពីរូលីណាហ្នឹងហើយដែលគេសិក្សាស្រាវជ្រាវគឺវាមានកម្រិតខ្ពស់ណាស់ជាតិដែករបស់វាបាទឥឡូវយើងមើលការពិសោធន៍យើងមើលការពិសោធន៍មើលតើវាមានលក្ខណៈរបៀបម៉េច30ថ្ងៃក្រោយមកមែនក្រោមទេក្រោយបាទជាស្រ័យពេលខ្លះបកទៅសេអសខ្មែរហ្នឹងពេលខ្លះវាជន់គ្នាណាបាទសេអត្រូវខ្ញុំបាទព្រិលភ្នែកដែរពេលខ្លះនៅមុខកុំព្យូទ័រឡូតណានេះបកប្រែចេញពីឯកសាររបស់រោងចក្របាទដែលគេសិក្សាស្រាវជ្រាវមកអញ្ចឹងខ្ញុំឲ្យបងប្អូនហ្នឹងគឺថាអាចមើលជាភាសាខ្មែរព្រោះភាសាអង់គ្លេសហ្នឹងគឺតើអ្នករៀនសូត្រហើយជាផ្នែកពេទ្យទៀតបានអាចយល់បានបើមិនចឹងទេអត់យល់ទៀតព្រោះអានេះអង់គ្លេសដែរអង់គ្លេសផ្នែក medical ណាផ្នែកពេទ្យណា
ចឹង30ថ្ងៃក្រោយមកកម្រិតហេម៉ូឃ្លូប៊ីនក្នុងឈាមបានកើនឡើង 21% ឃើញទេដូចខ្ញុំបានពន្យល់ថាក្រពះឈាមក្រហមយើង75% នៃក្រពះឈាមក្រហមនេះគឺហេម៉ូឃ្លូប៊ីនហើយអាហេម៉ូឃ្លូប៊ីនហ្នឹងឯងដែលជួយឲ្យក្រពះឈាមក្រហមមានសុខភាពល្អឃើញទេមកឥឡូវមើល30ថ្ងៃក្រោយមកកម្រិតហេម៉ូឃ្លូប៊ីនកើបានកើនឡើង 21% ក្នុងប្រទេសជប៉ុនស្ត្រី8នាក់បានតមអាហារដើម្បីឲ្យចុះស្គមតែបែរជាកើតមានជំងឺខ្សោយក្រពះឈាមក្រហមឃើញទេបាទស្ត្រីជប៉ុនហ្នឹងគេតមអាហារណាដើម្បីឲ្យស្គមព្រោះធម្មតាស្ត្រីគេចង់បានរាងស្អាតចង់បានរាងស្វែលអញ្ចឹងណាបាទជាទូទៅមិនថាស្ត្រីជប៉ុនស្ត្រីណាទេនៅលើពិភពលោកហ្នឹងគឺថាប្រទេសដែលជឿនលឿនប្រទេសដែលរីកចម្រើនហ្នឹងស្ត្រីគេចង់បានស្អាតណាមនុស្សប្រុសក៏អញ្ចឹងដូចគ្នាដែរបាទលើកលែងតែនៅប្រទេសក្រីក្រទេដែលគេត្រូវការធាត់ប្រទេសអ្នកមានគេលែងត្រូវការធាត់ហើយជាពិសេសស្ត្រីហ្នឹងតែម្ដងចឹងក្នុងប្រទេសជប៉ុនស្ត្រី8នាក់បានតមអាហារដើម្បីឲ្យចុះស្គមតែបែរជាកើតជំងឺខ្សោយក្រពះឈាមក្រហមពួកគេបានផឹកស្ពីរូលីណា4 ក្រាមហ្នឹងគឺ20គ្រាប់ព្រោះ1គ្រាប់ហ្នឹង200មីលីក្រាមណាអញ្ចឹងពួកគេបានផឹកស្ពីរូលីណា4ក្រាមបន្ទាប់ពីអាហារមួយពេលឃើញទេបានន័យថាបន្ទាប់ពីអាហារមួយពេលអញ្ចឹងវាអាហារពីរពេលអញ្ចឹងវា40គ្រាប់បាត់ហើយបើអាហារ3ពេលវា60គ្រាប់បាត់ហើយណាពួកអានោះវាមិនដូចថ្នាំឯណាវាមិនដូចឱសថឯណាវាជាអាហារអញ្ចឹងវាមានអីពិបាកនឹងផឹកនៅខ្ញុំម្ដងអត់ក្រោម20ម្ដងខ្ញុំផឹករាល់ថ្ងៃនេះម្ដងចូល20ជាមិនដែលរាប់ផងដាក់មកកបងបាទប៉ុន្តែប៉ាន់ស្មានមើលអត់ក្រោម20ទេបាទអញ្ចឹងពួកគេបានផឹកស្ពីរូលីណានឹង4ក្រាមណាវាស្មើនឹង20គ្រាប់បន្ទាប់ពីអាហារមួយពេលបន្ទាប់ពី30ថ្ងៃក្រោយមកកម្រិតហេម៉ូឃ្លូប៊ីនក្នុងឈាមបានកើនឡើង 21% ពី 10.9 ទៅ 13.2 ដែលជាកម្រិតល្អធម្មតាវិញឃើញទេបាទនេះគេប្រសោតជាក់ស្ដែងអញ្ចឹងហើយបានថាបងប្អូនដែលមានជំងឺខ្សោយខ្វះឈាមអីហ្នឹងស្អាតត្រូវហើយស្ពីរូលីណាល្អជាងឱសថសម័យឆ្ងាយណាស់ក្នុងការព្យាបាលជំងឺខ្សោយក្រពះឈាមក្រហមឃើញទេបាទយើងមើលស្ពីរូលីណាល្អជាងឱសថសម័យឆ្ងាយណាស់ណាក្នុងការព្យាបាលជំងឺខ្សោយក្រពះឈាមក្រហមអញ្ចឹងហើយបានថាអស់សត្វសម័យព្យាបាលខ្សោយក្រពះឈាមក្រហមវាមានជាតិដែកហ្នឹងប៉ុន្តែវាលក្ខណៈសម្យោគណាវាជាលក្ខណៈសម្យោគវាមិនមែនគេហៅថាជាអាហារណាហើយដល់អញ្ចឹងទៅវាមិនមែនថាมันល្អទេល្អព្រោះវាយឺតជាងបាទវាលឿនយឺតជាងណាតែស្ពីរូលីណាវាល្អជាងឆ្ងាយវាអញ្ចឹងស្ពីរូលីណាមានភាពលេចធ្លោជាងអស់សត្វសម័យឆ្ងាយណាស់ក្នុងការព្យាបាលជំងឺខ្សោយក្រពះឈាមក្រហមដែលបង្កឡើងដោយខ្វះសារធាតុបំប៉នបាទអាជំងឺខ្សោយក្រពះឈាមក្រហមបង្កឡើងដោយខ្វះសារធាតុបំប៉នហ្នឹងអាហ្នឹងអសត់សម័យអត់ឈ្នះស្ពីរូលីណាទេបាទប៉ុន្តែកុំភ្លេចណាអ្នកខ្សោយក្រពះឈាមក្រហមមិនមែនថាដោយសារតែមួយរឿងទេណា
អ្នកស្លេកស្លាំងអីហ្នឹងមិនមែនដោយសារមករឿងទេមានរឿងវាច្រើនតទៀតខ្សោយគ្រាប់ឈាមក្រហមខ្វះអាសារជាតិបំពន់ដោយខ្វះជាតិដែកអីហ្នឹងអត់បញ្ហាទេអានឹង spirulina ហ្នឹងគឺថាប្រកែហើយប៉ុន្តែបើសិនតែខ្សោយគ្រាប់ឈាមក្រហមស្លេកស្លាំងដែរបើមានជំងឺផ្សេងឬហួសពីហ្នឹងជួនកាលវាមានមហារីកគ្រាប់ឈាមណាអាហ្នឹងរឿងផ្សេងណារឿងផ្សេងអាហ្នឹងអត់លើកយកមកនិយាយទេរឿងផ្សេងមានមហារីកគួរឆ្អឹងអីហូហែទៀតអាហ្នឹងសាររឿងធ្ងន់ធ្ងរប៉ុន្តែបើរឿងខ្វះសារជាតិបំពន់ដោយខ្វះជាតិដែកខ្វះវីតាមីន B12 ណាខ្វះ chlorophyll អីចឹងសារជាតិបំពន់បែបហ្នឹងអាហ្នឹងគឺឱសថអត់ឈ្នះ spirulina ទេតែចាំបញ្ញត្តិជូនចឹងណាបាទអញ្ចឹងនឹងបងបងប្អូនអាចយល់បានបាទនៅចំណុចពិសេសទី2នឹងដដែលជួយថែទាំសុខភាពនិងជួយជាសះស្បើយឥឡូវយើងក៏លើកមើលចំណុចពិសេសតទៀតអក្នុង spirulina maca ហ្នឹងមានគេហៅថាពពុះអាស៊ីតខ្លាញ់ខ្មែរយើងបកប្រែមកថាពពុះអាស៊ីតខ្លាញ់តែបើភាសាអង់គ្លេសគេប្រើពាក្យ gamma linolenic acid អាស៊ីតខ្លាញ់ហ្នឹងឈ្មោះថា GLA GLA ហ្នឹងមកពាក្យថា gamma linolenic acid ណា gamma ហ្នឹងគឺយកអក្សរ G ហ្នឹង linoli ណាអក្សរ L ហ្នឹងហើយ A ហ្នឹង acidអញ្ចឹងបើយើងនិយាយចំពពួកហ្នឹងគេហៅអាស៊ីតខ្លាញ់អាស៊ីតខ្លាញ់ហ្នឹងយើងច្រើនបានពីពួកខ្លាញ់ត្រីអីជាដើមឡាក់អញ្ចឹងណាបាទបានពីពួកខ្លាញ់ត្រីសមុទ្រទឹកជ្រៅពពួកអូមេហ្គា3អីហ្នឹងអាហ្នឹងគេហៅអាស៊ីតខ្លាញ់ហ្នឹងប៉ុន្តែក៏អាស៊ីតខ្លាញ់វាមានឈ្មោះវាផ្សេងផ្សេងប៉ុន្តែនេះគឺ GLA អញ្ចឹងគេថានៅក្នុង spirulina ហ្នឹងមានអាស៊ីតខ្លាញ់ GLA ហ្នឹង3ដងច្រើនជាងផលិតផល Evening Primrose Oil អា Evening Primrose Oil ហ្នឹងជាផលិតផលប្រហែលជាមើលគិតឆ្នាំទៅមិនក្រោម5 10ឆ្នាំមុនទេហើយទៅ20ឆ្នាំផងតាមើលទៅអាហ្នឹងជាផលិតផលល្បីបាទល្បីវាសម្បូរវាផ្ទុកទៅដោយ GLA ហ្នឹងហើយជួយស្បែកកុំឲ្យជ្រួញណាជួយស្បែកកុំឲ្យជ្រួញរក្សាវ័យណាឲ្យមានវ័យនេះក្មេងណាបាទអានឹងចាំបញ្យលជូនអញ្ចឹងណាស្ត្រីគេប្រើច្រើនណាគេប្រើច្រើនណាផលិតផល13នៅលើពិភពលោកបាទដោយសារវាផ្ទុកទៅដោយ GLA ហ្នឹងឥឡូវនេះគឺ spirulina maca ហ្នឹងវាផ្ទុកទៅដោយអា GLA ហ្នឹងដល់ទៅ3ដងច្រើនជាងផលិតផល Evening Primrose Oil បាទអញ្ចឹងហើយបើសិនតែបងបានប្រើហ្នឹងគឺថាអូនិយាយទៅវ័យយើងមិនងាយចាស់ទេបើប្រើដល់កម្រិតទៅវ័យស្បែកយើងមិនងាយចាស់ទេបាទដោយសារតែវាមានអា GLA ហ្នឹងណាឥឡូវបងប្អូនអាចស្ដាប់មើលមុខងាររបស់ GLA អាស៊ីតខ្លាញ់ហ្នឹង GLA គឺជាខ្លាញ់ដែលមានសុខភាពល្អបំផុតសម្រាប់ភ្នាសសរសៃប្រសាទដើម្បីជួយគួរក្បាលឲ្យដើរបានល្អជួយការពារជំងឺរមាស់សម្រាប់ក្មេងការពារជំងឺហឺតការពារឈាមកកឃើញទេបាទហ្នឹង GLA មានប្រយោជន៍សុខភាពអញ្ចឹងណាអញ្ចឹងស្ដាប់ឲ្យតន់ GLA ហ្នឹងគឺជាខ្លាញ់ដែលមានសុខភាពល្អសម្រាប់ភ្នាសសរសៃប្រសាទដើម្បីឲ្យគួរក្បាលដើរបានល្អជួយការពារជំងឺ
រមាស់សម្រាប់ក្មេងៗបាទនេះក្មេងៗនេះវាច្រើនកើតរមាស់បាទអញ្ចឹងគឺផាក្មេងប្រើទៅអត់ងាយកើតរមាស់ទេអត់មានកមក្បាលកមជើងអីទេបាទអោការពារជំងឺហឺតឃើញទេក្មេងដែលវាទាំងហក់វាហឺតអីហ្នឹងផ្លូវដង្ហើមវាមិនល្អអីហ្នឹងកាលណាប្រើជាប់ហ្នឹងគឺជាផ្លូវដង្ហើមហ្នឹងទៀតអោការពារជំងឺឈាមកកណែឈាមកកក្នុងគូក្បាលហ្នឹងអ่ะបាទនឹងចាំពយលជូនបងបងពុទ្ធបានជ្រាបអញ្ចឹងណាបាទហ្នឹងហើយ spirulina វាជួយអញ្ចឹងណែអញ្ចឹងហើយបានថា GLA នេះវាល្អណាសម្រាប់សុខភាពបងបងប្អូនបាទអោចំណុចទី2ចំណុចមុខងារទី2ជួយកាត់បន្ថយភាពវ័យចាស់ឃើញទេជួយកាត់បន្ថយភាពវ័យចាស់រក្សាវ័យឲ្យនៅក្មេងណែដែលស្ត្រីភាគច្រើនគេប្រើហ្នឹងគឺដើម្បីអញ្ចឹងបាទដោយសារវាផ្ទុកទៅដោយអា GLA ហ្នឹងណែអញ្ចឹងបងបងប្អូនអាចយល់បានណាបើគេប្រៀបធៀបជាមួយនឹងអា GLA នេះគឺបែបហ្នឹងណាបាទអញ្ចឹងសរុបរួមបើសិនតែបានប្រើជាប់លាប់ហ្នឹងគឺថាយើងមិនងាយចាស់ទេអាសុខភាពក៏បានហើយវ័យចាស់ហ្នឹងក៏មិនងាយដែរដោយសារអីដោយសារវាផ្ទុកអា GLA ហើយ GLA វាធ្វើការបែបហ្នឹងឃើញទេបាទអញ្ចឹងនេះជាចំណេះដឹងចែកជូនបងបងប្អូនបងប្អូនបានជ្រាបណាដែលមាន GLA ហៅថាជាអាស៊ីតខ្លាញ់ជួយសុខភាពល្អហ្នឹងហើយជួយកាត់បន្ថយវ័យចាស់ហ្នឹងកាត់បន្ថយជ្រាមជ្រួញហ្នឹងគឺថានៅក្នុង spirulina maca ហ្នឹងមានរួចស្រេចណាបាទឥឡូវយើងមើលការប្រៀបធៀបដែលខាងអ្នកប្រាជ្ញអ្នកវិទ្យាសាស្ត្ររបស់រោងចក្របានធ្វើការប្រៀបធៀបចែកជូនជាចំណេះដឹងទៅដល់បងបងប្អូនបងប្អូនបានជ្រាបណាដោយសារតែបណ្ដុំអាស៊ីតខ្លាញ់ GLA មានច្រើននៅក្នុង spirulina ជនជាតិមិចស៊ីកូឥឡូវនេះប្រើប្រាស់ spirulina ជំនួសទឹកដោះបដាយឃើញទេបាទបានន័យថានៅក្នុងអា spirulina សម្បូរទៅដោយ GLA ហ្នឹងណាបងបាទនៅក្នុង spirulina ហ្នឹងសម្បូរទៅដោយ GLAដល់អញ្ចឹងទៅគឺថាជនជាតិមិចស៊ីកូហ្នឹងព្រោះនៅមិចស៊ីកូនៅតំបន់ហ្នឹងវាសម្បូរទៅដល់ spirulina ហ្នឹងមានមិចស៊ីកូមានអេតូពីបាទហើយនៅតំបន់ផ្សេងផ្សេងទៀតនៅលើពិភពលោកសម្បូរទៅដល់ spirulina ហ្នឹងអញ្ចឹងគឺគេធ្វើជាម្សៅសម្រាប់ឲ្យក្មេងហ្នឹងបៅជំនួសទឹកដោះម្ដាយណាបាទហ្នឹងបងបងប្អូនយល់ណាគេណាអញ្ចឹងក្មេងហ្នឹងគឺថាប្រើប្រាស់ហ្នឹងអត់ខុសទេឥឡូវមើលការសិក្សាពិសោធន៍ប្រៀបធៀបមកអញ្ចឹងថាដោយសារតែបណ្ដុំអាស៊ីតខ្លាញ់ GLA មានច្រើននៅក្នុង spirulina ជនជាតិមិចស៊ីកូឥឡូវនេះប្រើប្រាស់ spirulina ជំនួសទឹកដោះម្ដាយឃើញទេយើងមើលការប្រៀបធៀប spirulina maca ទឹកដោះម្ដាយហើយទឹកដោះគោបាទអាស៊ីត3សំខាន់គឺមាន essential fatty acidមាន linoleic acid acid LA ហើយនឹងមានអាស៊ីតមួយទៀតហៅថា gamma linoleic acid ដែលសំខាន់ជាងគេគឺពណ៌ក្រហមហ្នឹងក្នុង spirulina maca essential fatty acid អាស៊ីតខ្លាញ់សំខាន់ហ្នឹងគឺមានដល់ទៅ 44.6% ទឹកដោះម្ដាយមានតែ 16.7% ទេចំណែកទឹកដោះគោមានតែ 1.3 ទេទឹកដោះគោណាមាន 1.3អោអាស៊ីតខ្លាញ់មួយឈ្មោះថា LA ហ្នឹងគឺlinoleic acid ហ្នឹង
ណា spirulina maca ហ្នឹងមានដល់ទៅ 21.7 ចំណែកទឹកដោះម្ដាយមាន 15.1 ចំណែកទឹកដោះគោ 1.3 ឃើញទេអូចំណែកGLA នេះ GLA នេះ GLA នៅក្នុង spirulina maca ហ្នឹងមានដល់ទៅ 22.9 ហើយទឹកដោះម្ដាយមានតែ 1.6 ទេចំណែកទឹកដោះគោគ្មានបាទអញ្ចឹងយើងប្រៀបធៀបគ្នាឃើញទេមើលប្រៀបធៀបគ្នាដោយសារតែវាសម្បូរទៅដោយ GLA ហ្នឹងឯងដែលធ្វើឲ្យពួកជនជាតិមិចកូហ្នឹងគេប្រើប្រាស់ spirulina ហ្នឹងជំនួសទឹកដោះម្ដាយណែអញ្ចឹងហើយបានថាក្មេងក្មេងកូនតូចតូចហ្នឹងគេថាមិនថាកូនង៉ែតទេកូនធំធំតូចហ្នឹងព្រោះយើងអត់មានម្សៅយើងមានអាក្របហ្នឹងអញ្ចឹងកូនអាយុ2 3ខួប4 5ខួបណាឬក៏10ឆ្នាំអីហ្នឹងជាង10ឆ្នាំអីហ្នឹងណាបងបងប្អូនប្អូនដែលមានបំណងចង់ឲ្យកូននឹងមានសុខភាពល្អហើយខួរក្បាលវាដើរបានល្អទៀតវារៀនប៉កែទៀតអានឹងគឺថាប្រើប្រាស់ spirulina maca ហ្នឹងអត់ខុសទេអត់ខុសទេបាទហើយគួរឲ្យប្រើប្រាស់ណាណាគួរឲ្យប្រើប្រាស់ណាបាទម្យ៉ាងវាអត់ឈឺផងឥឡូវយើងមើលការពិសោធន៍នេះមើលការពិសោធន៍របស់គេនេះពិន្ទុរៀនសូត្របានកើនឡើង 81% ណាការសិក្សាពិសោធន៍បានបង្ហាញថាមានភាពប្រសើរឡើងដល់ទៅ 81% ចំពោះក្មេងបេងដែលបានផឹក spirulina ចំនួន1 g ប្រចាំថ្ងៃបាទសម្រាប់រយៈពេល6ខែ1 g 10គ្រាប់1 g 10គ្រាប់បាទប្រចាំថ្ងៃមួយថ្ងៃ10គ្រាប់មួយថ្ងៃ10គ្រាប់ឃើញទេបាទព្រោះមួយគ្រាប់200មីលីក្រាមឃើញទេអញ្ចឹងវា1000មីលីក្រាមស្មើ1ក្រាមហ្នឹងឯងចឹក10គ្រាប់បាទមួយគ្រាប់វា200មីលីក្រាម200 5គ្រាប់នេះអធិស្ស្រ័យមិនមែន10ទេ5ណាបាទបើនេះវាទៅ10គ្រាប់វាទៅនេះហើយវាទៅ400មីលីក្រាមហើយបាទព្រោះយើង1ក្រាមហ្នឹងណាអញ្ចឹង1ក្រាមហ្នឹងវាស្មើនឹង5គ្រាប់ទេបាទ1ក្រាម5គ្រាប់ទេមិនមែននេះទេណាបាទ10គ្រាប់2ក្រាមហើយចេះណាបាទអញ្ចឹងការសិក្សាពិសោធន៍បានបង្ហាញថាមានភាពប្រសើរឡើងដល់ទៅ 81% ចំពោះក្មេងៗដែលបានផឹក spirulina ចំនួន1ក្រាមប្រចាំថ្ងៃគឺ5គ្រាប់មិនមែន10ទេណាបាទសម្រាប់រយៈពេល6ខែបាទនេះទៅផឹកជាប់ប្រចាំថ្ងៃ6ខែមួយថ្ងៃ5គ្រាប់មួយថ្ងៃ5គ្រាប់នឹងក្មេងបាទ6ខែដែលគេប្រសោតទៅណាឃើញថាការសិក្សាក្មេងហ្នឹងកើនឡើងខ្លាំងដែរហ្មង 81% ឃើញទេយន្តកម្មនៃភាពប្រសើរអស្ចារ្យផ្នែកខាងមុខងារគូក្បាលនេះគឺទំនងដោយសារតែវត្តមានសារជាតិ GLA និង picosylenin នៅក្នុង spirulina នេះឯងឃើញទេបាទដែលអ្នកវិទ្យាសាស្ត្រស្រាវជ្រាវគេថាវាមកពីនេះវាអាចមកពីអា GLA ហ្នឹងហើយនឹងអា picosylenin មាននៅក្នុង spirulina ហ្នឹងឯងដែលជួយយន្តកម្មគូក្បាលឲ្យប្រសើរហ្នឹងណានេះការពិសោធន៍ណាអញ្ចឹងបងបងប្អូនយើងស្ដាប់មើលការពិសោធន៍ហ្នឹងទៅវាហាក់បីដូចជាអស្ចារ្យសម្បើមណាស់ប
បើសិនបងបងប្អូនប្អូនមានបំណងចង់ឲ្យកូនកូនហ្នឹងមានខួរក្បាលប៉កែរៀនប៉កែណាបន្ទុកសាលាឡើងខ្ពស់គួរណាស់ឲ្យកូនកូនហ្នឹងគឺប្រើប្រាស់ Spirit Rulina ហ្នឹងអត់ខុសទេបាទព្រោះសម័យឥឡូវឃើញនេះយើងមានមកដល់ហើយស្រុកខ្មែរយើងហើយមិនគួរបងបងប្អូនប្អូនមើលរំលងវាស្ដាយណាស្ដាយតែរបស់ល្អចឹងដែលជាអាហារទៀតមិនមែនជាថ្នាំទេណារបស់ល្អចឹងហើយយើងមើលមិនគួរខកខានក្នុងការឲ្យកូនចៅនឹងបានប្រើប្រាស់ហើយគេមានការពិសោធន៍ជាក់ស្ដែងទៀតមិនមែនយើងចេះតែនិយាយចេះតែថាទេបាទបងបងប្អូនប្អូនយើងមើលការពិសោធន៍ជាក់ស្ដែងរបស់គេទៅគឺអស្ចារ្យប៉ុណ្ណាណាអញ្ចឹងហើយបងបងប្អូនជួយប្រាប់តតគ្នាណាព្រោះយើងម្នាក់ចង់ឲ្យកូនរៀនប៉ាកែចង់ឲ្យគួរក្បាលវាដើរល្អមិនមែនតែកូនទេយើងហ្នឹងក៏ចឹងដែរចង់ឲ្យគួរក្បាលហ្នឹងវាល្អយើងផឹកមើលផឹកជាប់លាប់មើលអូងាយឈឺទេងាយឈឺហើយគឺថាគួរក្បាលយើងក៏ស្រឡះល្អទៀតបាទអញ្ចឹងហ្នឹងបងបងប្អូនអាចសិក្សាស្រាវជ្រាវមើលបន្ថែមទៀតទៅណាដើម្បីឲ្យកាន់តែច្បាស់ប៉ុន្តែនេះគឺជាការសិក្សាស្រាវជ្រាវរបស់អ្នកវិទ្យាសាស្ត្រមកហើយបាទដែលខ្ញុំបាទឃើញល្អបែបនេះគឺថាជួយចែកចាយផ្ដល់ជាចំណេះបាទសម្រាប់បងបងប្អូនប្អូនដែលមិនបានដឹងដែលមិនបានសិក្សាស្រាវជ្រាវរៀនសូត្រនោះអញ្ចឹងហើយឥឡូវផលិតផលមានហើយគួរបានប្រើប្រាស់ណាមិនគួរឲ្យខកខានទេណាបាទវាស្ដាយណាស្ដាយថារបស់មានបាទអីឥឡូវនេះកំពុងកម្មវិធី promotion ទិញ2ថែម1ទិញ2ថែម1ផងអា Spirulina Maca ហ្នឹងណារបស់ជប៉ុនណាបាទអញ្ចឹងខ្ញុំបាទក៏សូមធ្វើការអធិប្បាយពន្យល់បន្ថែមប៉ុណ្្នឹងទៅចុះសម្រាប់រយៈពេល45នាទីទៅហើយបាទបងបងប្អូនអាចអញ្ជើញទស្សនាតាំងពីភាគទី1រហូតដល់ភាគទី4បាទវាអាចចូលភាគទី5ទី6អីចប់ណាឬក៏ទី7អីចឹងទៅព្រោះបើលឿនពេកក៏វាមិនល្អព្រោះចង់បញ្យល់ឲ្យបងបងប្អូនប្អូនហ្នឹងបានយល់ច្បាស់បាទបានយល់ច្បាស់អំពីភាពអស្ចារ្យរបស់ Spirulina និងរបស់ Maca អញ្ចឹងវាទៅ Spirulina Maca របស់ក្រុមហ៊ុន DBC ណាអាចតំណាក់តាមទូរស័ព្ទអីមាននៅក្នុងមកកំភ្លេណាបាទអញ្ចឹងសូមអរគុណហើយជួបគ្នានៅភាគទី5បន្តទៀតបាទ